នៅក្នុងភាសាអង់គ្លេស ឃ្លាដែលយើងអាចប្រើដើម្បីមានន័យថាមានទៅមានមកគឺ you win some, you lose some. ឃ្លានេះចង់មានន័យថាមិនថាធ្វើអីក៏ដោយវាគង់តែមានការជោគជ័យឬការឈ្នះហើយក៏ចំណែកឯការចាញ់ឬក៏ការបរាជ័យគឺជារឿងដែលជៀសមិនផុតដែរនេះថាតាមានឈ្នះមានចាញ់មានទៅមានមក ឃ្លាមួយទៀតដែលយើងអាចប្រើដើម្បីមានន័យស្តៀងគ្នាគឺ you can't win them all. You can't win them all. ដែលយើងអាចប្រើដើម្បីមានន័យថារាល់សកម្មភាពរបស់យើងរាល់ការព្យាយាមរាល់ការធ្វើការអ្វីមួយវាមិនអាចជោគជ័យរហូតនោះទេគង់តែមានអ្វីមួយដែលធ្វើឲ្យយើងបរាជ័យទៅមានន័យថាយើងត្រូវទទួលយកការពិត ឃ្លាទី3ដែលយើងអាចប្រើគឺ easy come, easy go. ឃ្លានឹងចង់មានន័យថារបស់របស់អ្វីមួយដែលយើងបានដោយស្រួលក៏វាអាចទៅវិញដោយស្រួលដែរន័យថា ឈ្នះដោយស្រួលវាអាចនឹងចាញ់ដោយស្រួលវិញបានមកដោយរបៀបណានឹងទៅវិញដោយរបៀបនោះវាជៀសមិនផុត ឃ្លាអង់គ្លេសចុងក្រោយដែលយើងអាចប្រើដើម្បីមានន័យស្តៀងគ្នាគឺ that's the way the cookie crumbles. យើងប្រើឃ្លានេះដើម្បីទទួលស្គាល់ថាមិនថាធ្វើអ្វីក៏ដោយយើងនឹងទទួលបានលទ្ធផលមួយហើយលទ្ធផលអាចជាលទ្ធផលវិជ្ជមានឬក៏អវិជ្ជមានហើយយើងត្រូវហ៊ានហើយរៀនទទួលយកវា។